បាទទស្សនិកជនកាលពីម្សិលមិញនេះបាទกระทรวงអភិវឌ្ឍជនបទបានចុះចែកនៅសំភារៈប្រើប្រាស់ដល់បងប្អូនស្រ្នាក់នៅទីតួសវត្ថិភាពក្នុងក្រុងសរិសពွန်းនិងស្រុកមង្គលបរិ័យសរុបចិត្ត400គ្រួសារអង្គការ UNICEF តាមរយៈបន្ទទីអភិវឌ្ឍជនបទខេត្តបន្ទទីមានជ័យនៅថ្ងៃម្សិលមិញបាននាំយកនៅអំណោយសំភារៈមកប្រគល់ជូនដល់បងប្អូនប្រជាពលរដ្ឋ ដែលរុះនៅទីតួសវត្តភាពមកពី3ភូមិក្នុងសង្កាត់ព្រះពលានៃក្រុងស្រីសុភ័ណ្ឌសរុបចំនួន212គ្រួសារនិង175គ្រួសារទៀតក្នុងឃុំបាត់ត្រង់ស្រុកមង្គលបរិយដែលក្នុងមួយគ្រួសារទទួលបានធំចម្រោះเซรามិច1ធំលាងសម្អាតដៃ1សម្ល័យអនាម័យចំនួន3ដុំសាប៊ូដុំចំនួន10ដុំធុង1និងថ្នាំខ្លរសម្រាប់មេរោគចំនួន10កញ្ចប់ ដើម្បីជួយបងការការពីផ្នែកសុខភាពរបស់បងប្អូនប្រជាពលរដ្ឋដែលកំពុងរស់នៅទីតួសុវត្ថិភាពដោយគ្រោះទឹកចំនួនលេខលំងផ្ទះសម្បែងមកតាមលោកលីសវណ្ណរិទ្ធអភិបាលរងខេត្តបន្ទាយមានជ័យបានថ្លែងអំណរគុណចំពោះអង្គការយូនីសេฟដែលបានតែផ្ដល់សម្ភារៈប្រាស្រ័យដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងជួបការលំបាកនេះគឺជាការចូលរួមជាមួយរីដតអភិបាលកម្ពុជាដើម្បីជួយស្មារតទុកលំបាកជូនដល់បងប្អូនប្រជាពលរដ្ឋលោកលីសវណ្ណរិទ្ធបានបានបន្តថា រដ្ឋសំប្រារពំណວຍទាំងនេះបងប្អូនយកទៅប្រើប្រាស់ត្រូវចេះថែរក្សាធនធានបានយូរអង្វែងម្យ៉ាងទៀតសូមអណាបជាบาลមានការប្រុងប្រយ័ត្នបើចំពោះក្មេញតូចៗកុំឲ្យលែងទឹកហើយត្រូវមានអនាម័យល្អហូបស្អាតផឹកស្អាតរស់នៅស្អាតមួយវិញទៀតចាប់ពីថ្ងៃទី20ខែតុលាតទៅសូមបងប្អូនអញ្ជើញទៅពិនិត្យបញ្ជីឈ្មោះបោះឆ្នោតនិងចូលឈ្មោះបោះឆ្នោតព្រោះថាឆ្នាំ2023ខាងមុខនេះនឹងមានការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី7បាទ